dương một mơ bị thi nghiក្នុងការធ្វើឆាឡុកឡាក់សាច់គោដែលមានរសជាតិឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe នៅរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបើសិនជាមានចម្ងល់អីអាច comment នៅក្នុង comment បានសាច់គោខ្ញុំហាន់វាជាប្រទេសស្ដើងខ្ញុំប្រើសាច់គោ1ខាំកន្លះប្រេងខ្យង1ស្លាបបាយ2ចេក1ស្លាបកាហ្វេម្រេចបន្តិចស្ករស1ស្លាបកាហ្វេដាក់សាតេចូលព្រោះអីសាតេនឹងធ្វើឲ្យសាច់គោយើងមានរសជាតិហិតតែឆ្ងាញ់ម្សៅឆា1ស្លាបបាយពីយាយវាឲ្យចូលជាតិគ្នាល្អរៀបសាឡាត់ដាក់នៅលើចានខ្ញុំប្រើខ្ទឹមសកន្លះមើមលីងវាឲ្យឈ្ងុយសិនបន្ទាប់ពីខ្ទឹមសឈ្ងុយហើយខ្ញុំចាក់សាច់គោចូលឆាវាឲ្យរៀងឆ្អិនសិនខ្ញុំប្រើទឹកសមួយចានចង្កឹះខ្ញុំចាក់ចូលក្នុងអាហ្នឹងហើយខ្ញុំកលែងវាឲ្យចាក់ចូលឆាវាឲ្យចូលជាតិគ្នាល្អដាក់ម្ងស់ឲ្យសាច់គោឆ្អិនសិនបន្ទាប់ពីសាច់គោខ្ញុំឆ្អិនហើយខ្ញុំដាក់ចូលដួសវាដាក់ទៅក្នុងសាឡាត់សាច់គោយើងអត់ត្រូវម្ងាស់វាយូរទេកាលណាយើងម្ងាស់វាយូរពេកធ្វើឲ្យវាស្វិតប្រើពងទាមកគ្រាប់ចៀនវាឆ្អិនសិន2ចេក1ស្លាបកាហ្វេអំបិល1ស្លាបកាហ្វេដាក់ម្រេចចូលអានឹងទឹកជ្រលក់ទុកញ៉ាំផ្ទាប់ជាមួយនឹងសាច់គោអូវាឲ្យសព្វល្អឲ្យច្របាច់ក្រូចឆ្មាចូលអូវាឲ្យសព្វល្អអរគុណចំពោះការទស្សនា